ចេញពីផ្ទះមកណែសន្យាថាមិនចេញតែខ្លួនទៅទេមែនណាឯងបោះតាមណែថាខ្ញុំយកលុយឯងបោះតាមណែចុះណែឯងនិយាយក្នុងកិច្ចសន្យាជាមួយតឡាការទៅផ្ទះដេកហើយថតមានកាមេរ៉ាអញចង់និយាយថាមានកាមេរ៉ាធនាគារគេថតឲ្យដកលុយយកពេលណាណាអញចាំទេទៅមិញណាឥឡូវគិតគូហើយទៅដេកមួយទៅដេកមួយព្រោះសហព្រោះហែងសិនក៏ព្រោះឲ្យព្រោះហែងវាយល់ក៏ឲ្យព្រោះឆាប់អញណែសម្បត្តិស្មាមគឺមានកុំដើរចោលគេណាចាវាប្រដៃហើយរកាវាពីណាអញថាព្រោះណាអញឯងឯងថាវាព្រោះហើយគេថាវាព្រោះតែឯងមានថាវាប្រដៃណាហើយនិយាយខ្លួនឯងដែរអញចោលគេយីអូឯងមានព្រោះមួយគ្នាមួយដើមមួយគ្នាអីអាចចោលគេទៀតឯងខាត់គ្នាប្រមាណខែប្រមាណឆ្នាំតើមកតើបងជុំគ្នាងប់នេះបាបាននឹងថាសុំច្បាស់ក៏មិនកត់ចាប់ពីថ្ងៃនេះនឹងថាសុំការបោះស្រីបងមកនោះបាទពឺនេះសារក្រមផតឡាការចេញលែងលះទៅធ្វើប្រកបខ្ញុំមកវិញនិយាយខ្ញុំសិនបាទបាទបាញ់ໃຫយមួយនេះបាទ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 មកមកលោកបងបាទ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 សិនបងមនុស្សបាទមនុស្សបាទមកបងហាយបងខ្ញុំសុំថតមកពុះពីពោះអាឯកសារហ្នឹងពួកឲ្យកុំឲ្យមកខាងលឺកុំឲ្យលឺមកខាងលឺមកខាងអត់អីទេបងអត់ទេបងសិតរបស់គាត់ខ្ញុំមិនអាចបង្ខំមកគាត់ដោះបានទេដោះមិនបានសិតរបស់គាត់បងសិតរបស់គាត់ទេបងយើងមិនអាចទៅបង្ខំមកគាត់ដោះហើយនេះសារក្រមពីតឡាការសារក្រមចេញពីតឡាការលែងលះគ្នាដាច់ស្រេចពួកគាត់រវាងថ្ងៃឈូនវ៉ាន់ស៊ីនទីចុងមិនដឹងជាមួយនឹងអាណាដើមចុងមិនដឹងឈ្មោះង៉ែតផេងបាទបាទដើមមិនដឹងឈ្មោះជូនម៉ាស៊ីនបានមិនដឹងលេខលះគ្នាចេញជាសារក្រមជាតឡាការហើយលោកឯងក៏និយាយថាប្រុសមិនប្រុសលោកឯងគ្មានសិទ្ធទេណាព្រោះលោកឯងចេញសារលិការចុះខ្ញុំនិយាយតែឯងប្រុសគាត់តើខ្ញុំមាននិយាយតែឯងចូលលោកឯងថាថាម៉េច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 ខ្ញុំថាម៉េចគ្មានសិទ្ធទៅឡានគាត់បានទេនេះមើលមើលលោកឯងឯងតឡាការឲ្យអស់ហើយនេះលោកឯងថាលោកឯងប្រុសទេខ្ញុំមានថាណាក្រែងលោកឯងណាតើនេះបើស្ដាប់ខ្ញុំណាអត់ទេយើងជិះថតសែងលោកឯងនិយាយថាលោកឯងនឹងប្រុសថាមិនថាលោកឯងនឹងប្រដៃណាលោកឯងកាមួយគាត់នឹងពីកាហាហើយលោកឯងរឿងអីមកតាមប្រុសរឿងគេអូគេអីដល់សារនៅលុយខ្ញុំបានរឿងគេលោកឯងមានផុសតាតែគេយកមិនអត់មានផុសតាកាមេរ៉ាមានខ្ញុំធានាគេខ្ញុំបាទចាំតែគេបងតើយកទៅមកទៅយកមកចាំតសងលុយទៅបានហើយចាំតសងលុយឯងមកបានហើយលោកឯងខាងនេះស្បែកឯងលោកឯងមានសិទ្ធិបានឯងមានទវាមានសិទ្ធិបានអូនេះបងកុំមកព្រោះកុំមកលប់កុំមកព្រោះយើងនេះចាប់ទៅមានច្រើនណាកុំអាចអត់អត់ទៅយ៉ាងណានេះនេះលោកឯងយកទៅឆែកមើលទៅអស់បាទឥឡូវនិយាយគ្នាតែទេបាទអាចង់និយាយថានេះវាពិសេសជាមួយគាត់នេះគឺគាត់លែងលះគ្នាដាច់ប្រឡាននេះទៅសារទីការដាច់ស្ដាច់តែអស់ហើយឥឡូវវាជាប្រោនវាមានណាវាយកសារការប្រពន្ធខ្ញុំមកមានយកសារការវាណាសារចំនេះទេឯងកាប់គេតែគេយកខ្លួនឯងលោកឯងតើខ្ញុំមិនជឿតែមិនថាឲ្យមិនយល់ខ្លួនឯងតែឯងកាប់គេឥឡូវគេថាអានហ្នឹងហើយហើយឡើយសារកាប់គេលេងខ្លួននេះណាគាត់មិនបានគាត់ក៏មិនត្រាស់គេក្នុងហ្នឹងគេមើលយូរថោះគេនេះត្រាស់មកអញអាមកអាអញមកឲ្យបានឲ្យស៊ីណាបងអរគុណច្រើនតែប៉ុណ្ណឹងក្រាស់ហ្នឹងហ្មងណាអត់មានប្រពន្ធឲ្យទៀតទេណាអត់មានប្រពន្ធឲ្យទៀតទេស្អីស្អីស្អីប៉ុសព្រាអត់មានហើយយាយមើលយ៉ាងនេះយ៉ាងស៊ីឡើងអាលួយតោះឲ្យស៊ីបានស៊ីឲ្យស៊ីបានតែឲ្យលួយណាអាថោកឲ្យស៊ីស៊ីស៊ីស្អីប្រពន្ធគេឲ្យអសោះស៊ីកូនមួយកូនតាប្រពន្ធអញហើយសបោវាចង់កើតហានេះទៅឲ្យអត់ណាមកប៉ុណ្ណឹងដែរមែនណាលឺហើយអត់ណាអាឆាតែប្រពន្ធគេសរស៊ីប្រពន្ធគេមួយទៀតណាអត់ណាទៅដល់ពេល M ពេល M ថោកណាពិសេសនេះធ្លាប់និយាយធ្លាប់និយាយប្រាប់តែហើយនេះប្រាក់ខែប៉ុណ្ណឹងអញ្ចឹងវាយល់តែឥឡូវទីខុសទៅយកឯងណាអូនេះប្រាក់ខែមកពីហាប់មកណាបងអានមកមកឡើយអាចចង់បានបងខ្ញុំចង់មានអត់ស្ដាប់សូនហ្នឹងហ្មងបាទបាទថាបងស្រីហើយស្រីតោះតចង់ខ្ញុំចង់ខ្ញុំនេះយកសារលាការមកលេងខ្ញុំនេះបោកអញលេងសារតលាការបោកអញលេងបោកតោកអញលេង
បាទប្រិមត្តសូមបញ្ជាក់ផងដែរនេះគឺជាអតីតប្រពន្ធរបស់គាត់បាទក្រោយពីមានការលែងលះនេះឥឡូវគឺបាទឥឡូវគឺបានមកខាងកាត់ចំចាត់ទី2ក៏ដូចជាប៉ុនក៏បានរដ្ឋបាលចំចាត់ទី2ដើម្បីរកដំណោះស្រាយមិញគឺការមានការត្រោះបាទរវាងពីសម្ដីគ្នាបន្តិចបន្តួចផងដែរបាទបាទអរគុណច្រើនមែនទែនប្រិមត្តរកតាមដានទស្សនាដូចជាការផ្សាយផ្ទាល់របស់ក្រុមការងារផុសជុំរៀនេះគឺគណៈពេលនេះខ្ញុំបាទវាសនាបាទតំណាងអង្គភាពផុសជុំរៀសូមអរគុណច្រើនមែនទែនបាទសូមបាទបញ្ចប់ការ live បន្តត្រឹមតែប៉ុណ្ណេះផងដែរអរគុណច្រើនរកតាមដានទស្សនាបាទអរគុណច្រើនមែនទែនប្រិមត្ត